ច <Sess> ាស <Sess> សួស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញជូនពីរបៀបធ្វើបាយឆាម្ទេសព្រៅចាហើយនេះគឺជាគ្រឿងផ្សំដែលខ្ញុំមានណាចាជាដំបូងនេះខ្ញុំមានបាយចំនួនមួយចានធំចាហើយសាច់មានចិញ្ច្រាមរួយនេះចំនួនមួយខាំអ្នកទាំងអស់គ្នាអាចប្រឆាសិកគោឬក៏សាច់ជ្រូកក៏បានដែរ ហើយខ្ញុំមានម្ទេសចំនួន2ឬ3គ្រាប់អាស្រ័យលើអ្នកនរទាំងគ្នាចូលចិត្តហើយយើងកាត់វាឲ្យក្រីក្រីទូចទូចដោយខ្ញុំបង្ហាញអញ្ចឹងណាចា៎ហើយប្រេងខ្ចោខ្ញុំប្រើចំនួន1សរព្រាបាយហើយនេះគឺជាអំបិលម្សៅសុបមន់និងស្ករសម្សៅសុបមន់ខ្ញុំប្រើចំនួនកន្លះសរព្រាបាយស្ករសកន្លះសរព្រាបាយឲ្យនៅអំបិលចុងស្រាព្រាកាហ្វេប្រេងឆាចំនួន2សរព្រាបាយឬក៏3សរព្រាបាយតបត្រីចំនួនកន្លះសរព្រាបាយ ចា៎ហើយនេះគឺជាស្លឹកម្នាស់ប្រូវអ្នកទាំងអស់គ្នាដែលសារទៅស្លឹកម្នាស់ប្រូវខ្ញុំទិញយកមកទុកដាក់ជួក្នុងទូតកដូចនេះហើយស្លឹកវារាំងជွမ်းតិចតិចប៉ុន្តែវានៅល្អទេចា៎ចា៎ឥឡូវនេះខ្ញុំចាប់ផ្ដើមបង្ហាញពីរបៀបធ្វើដល់អ្នកទាំងអស់គ្នាមើលណាចា៎ជាដំបូងយើងបើកភ្លើងហើយដាក់ខ្ទះហើយកដៅបន្តិចហើយយើងចាក់ប្រេងឆាចូលណាចា៎ហើយចំពោះប្រេងឆាយើងដាក់តិចឬក៏ច្រើនអាស្រ័យលើអ្នកទាំងអស់គ្នាចូលចិត្តទេណា ឥឡូវនេះខ្ញុំចាប់ផ្ដើមយកខ្ទឹមសដាក់ចូលទៅក្នុងខ្ទះដើម្បីលីងវាឲ្យលាំងឆ្ួយបន្ទិចសិនណាចាបន្ទាប់ពីលីងខ្ទឹមសរៀងលាំងឆ្ួយបន្ទិចហើយអញ្ចឹងខ្ញុំចាប់ផ្ដើមយកសាច់មួនដែលយើងចិញ្ច្រាំរួចមកដាក់ចូលលីងជាមួយគ្នាចាហើយចំពោះសាច់អ្នកទាំងអស់គ្នាអាចដាក់ជាប្រភេទសាច់គោឬក៏សាច់ជ្រូកឬក៏សាច់មួនអត់ស្អ្វីលើអ្នកទាំងអស់គ្នាចូលចិត្តណា ចាំហើយមុននេះបន្តិចខ្ញុំបានបង្ហាញពីគ្រឿងផ្សំដែលខ្ញុំមានសម្រាប់ធ្វើឆាបាយអំះប្រៅនឹងណាប៉ុន្តែខ្ញុំមកឲ្យបានបង្ហាញពីខ្ទឹមសយ៉ាងចិញ្ច្រាមនេះអ្នកទាំងអស់គ្នាដូចនេះអ្នកទាំងអស់គ្នាកុំភ្លេចបន្តតាមខ្ទឹមសយ៉ាងចិញ្ច្រាមមួយទៀតណាចាបន្ទាប់ពីដាច់សាច់មុនចូលហើយអញ្ចឹងយើងបាយសាច់មុននឹងឲ្យវាដាច់ចិញ្ច្រាពីគ្នាបន្តិចសិនណាព្រោះថាពេលដែលយើងចិញ្ច្រាមវាស្្អិតជាប់គ្នាដូចនេះហើយយើងត្រូវការគោវាធ្វើមួយឲ្យដាច់ចិញ្ច្រាពីគ្នាបន្តិចឲ្យសាច់វានៅរីរីពីគ្នាណា ចា៎ឥឡូវខ្ញុំចាប់ដាក់គ្រឿងផ្សំចូលឲ្យគ្រឿងផ្សំដែលខ្ញុំដាក់ហ្នឹងគឺមានម្សៅសុបមានសកសឲ្យនឹងបាល់ប៉ុន្តែខ្ញុំដាក់តពកដាពកដាទេឲ្យខ្ញុំទុកពកដាទៀតដើម្បីដាក់បន្ថែមពេលដែលយើងដាក់បាយចូលណាចា៎ឥឡូវខ្ញុំបន្ថែមទឹកត្រីចូលទៅក្នុងហ្នឹងតែម្ដងឲ្យនឹងទឹកប្រេងខ្យង ចាឥឡូវខ្ញុំចាប់ផ្ដើមបន្ថែមម្ទេសចូលទៀតចាដើម្បីឲ្យម្ទេសហ្នឹងជាមួយនឹងសាច់មွាន់ចបល់ចូលគ្នាបានសប់ហើយម្ទេសហ្នឹងវាចេញជាតិហិលហិលហើយនឹងឲ្យម្ទេសហ្នឹងវាឡើងស្លោកបន្តិចសិនចាបាយឆាម្នាស់ប្រូវអ្នកទាំងអស់គ្នាអ្នកខ្នាគាត់ចូលចិត្តហិលខ្លាំងដូចនេះបើសិនជាបងប្អូនធ្វើអាស្រ័យលើបងប្អូនចូលចិត្តរបស់យើងចូលចិត្តហិលខ្លាំងយើងដាក់ម្ទេសរៀងច្រើនទៅណាឥឡូវយើងចាប់ផ្ដើមចបល់សាច់យើងឲ្យវាឡើងកំហល់បន្តិចសិនណា ចាឃើញតែសាច់ក្រឡូវចាប់ផ្ដើមឡាងស្ងូតហើយឡើងក្រហមបន្តិចហើយចាឥឡូវខ្ញុំចាប់ផ្ដើមដាក់ស្លឹកមលះព្រៃចូលដើម្បីលីងជាមួយនឹងសាច់ឲ្យវាឈ្ងុយបន្តិចសិនបានយើងដាក់បាយចូលចាបន្ទាប់ពីយើងគោស្លឹកមលះព្រៃជាមួយនឹងសាច់យើងមកផ្លេតអញ្ចឹងយើងចាប់ផ្ដើមយកបាយយើងមកចាក់ចូលក្នុងនឹងទៅម្ដងទៅហើយការចាក់បាយយើងចាក់វាបន្តិចៗឲ្យយើងទៅសោះបាយយើងឲ្យវាឡើងដាច់ពីគ្នាមកវានៅដុំៗមក ហើយបាយអ្នកទាំងអស់គ្នាបើយើងចង់បានឡើងពណ៌ឃើញស្អាតអ្នកទាំងអស់គ្នាអាចរួចថែមមកទឹកមកទេបន្តិចឬមួយក៏ទឹកស្អីវខាប់បន្តិចឬក៏ទឹកប្រេងខ្យងបន្តិចទៀតដើម្បីឲ្យបាយយើងដូរពណ៌ទៅជាពណ៌ទៀងក្ហមក្មៅជាងនឹងបន្តិចអញ្ចឹងណាចាបន្ទាប់ពីដាក់បាយឲ្យជ្រុំចោលគ្នាឲ្យចឹងយើងបន្ថែមគ្រឿងដាក់ចោលក្នុងនឹងទាំងអស់ទៅចាគ្រឿងដែលយើងសល់បាញ់មាញ់មានมะသៅសុបខ្នោឲ្យនឹងអំបលហើយនឹងស្ករសនឹងយើងដាក់ចោលចបល់ចោលគ្នាតែម្ដងទៅ ជ <Sit'd> right? right so ាហ right right ើយច right <Aaa2> ំពោះបាយឆាមរះប្រៅមុខនឹងគឺខ្ញុំមិនបានបន្ថែមពណ៌បាយទេគឺខ្ញុំឆាធម្មតាបើមិនចឹងអ្នកទាំងអស់គ្នាចង់ឲ្យបានពណ៌បាយស្អាតអ្នកទាំងអស់គ្នាលុយបន្ថែមពណ៌ទឹកស៊ីអ៊ីវខាប់បន្តិចតើដូច្នេះហើយបាយអ្នកទាំងអស់គ្នាឡាងពណ៌រៀងក្ហមជាងនឹងដោយកលែងគេលក់អញ្ចឹងចា៎ហើយបាយសម្រាប់ឆាអ្នកទាំងអស់គ្នាកុំយកបាយទុនពេចចាយើងយកបាយរៀងស្រួយបន្តិចបានឆាទៅឆ្ងាញ់ណា ចាំឥឡូវនេះខ្ញុំចាប់ផ្ដើមមកវេចបាយដាក់ទៅមួយជំហៀងហើយខ្ញុំចាប់ផ្ដើមចាក់ខ្លាញ់នៅផ្ទះមួយជំហៀងទៀតដើម្បីយកពងមានមកគោះដាក់ចូលលាយជាមួយនឹងបាយហើយបើសិនជាបងប្អូនអត់ចង់យកពងមានហ្នឹងចង្វល់គោជាមួយនឹងបាយទេអ្នកទាំងអស់គ្នាអាចយកផ្ទះមួយទៀតដាក់ខ្លាញ់ហើយដើម្បីជៀនពងមានឲ្យវាចេញរៀងមូលមូលសម្រាប់ដាក់ពីលើបាយក៏បានដែរ ចាដោយសារតែការញ៉ាំមានលក្ខណៈខុសៗគ្នាដូច្នេះអ្នកទាំងអស់គ្នាអាចធ្វើតាមចំណង់ចំណូលចិត្តអ្នកទាំងអស់គ្នាចូលចិត្តបានបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តញ៉ាំពងទាជាដបពីលើបាយអ្នកទាំងអស់គ្នាអាចជាពងទានៅផ្ទះខាងក្រៅមួយទៀតចាដើម្បីពេលដែលយើងដួសបាយដាក់ចានហើយយើងយកពងទានឹងដាក់មួយជំហៀងបាយយើងចាដូចជាករណីគេលក់អ៊ីចឹងប៉ុន្តែសម្រាប់ខ្ញុំខ្ញុំចូលចិត្តចបល់ពងទាឬក៏ពងមន់ជាមួយនឹងបាយដើម្បីឲ្យបាយនឹងមានរសជាតិកាន់តែឆ្ងាញ់ ចាឥឡូវបាយឆាមីប្រើរួយរលហើយអ្នកទាំងអស់គ្នាឥឡូវខ្ញុំបិទភ្លើងចោលសិនចាព្រោះថាបាយយើងរួយរលហើយយើងត្រៀមយកវាដាក់ចុះក្នុងចានមួយដើម្បីញ៉ាំណា ចា៎អ្នកនរគ្នាបាយឆាមរះប្រូវសាច់មុនដែលខ្ញុំបានបង្ហាញជូនអ្នកនរគ្នាមើលហ្នឹងគឺថារួចរាល់ហើយចា៎ហើយនេះគឺជាការរៀបដាក់ចូលក្នុងចានដែលខ្ញុំបានបង្ហាញជូនអ្នកនរគ្នាមើលណាបើមិនជាអ្នកនរគ្នាមានសាឡាត់អ្នកនរគ្នាអាចដាក់សាឡាត់នៅខាងក្រៅបាយនឹងបន្តិចឬមួយក៏ជៀនពងទាដាក់ពីលើមួយទៀតក៏រត់តែឆ្ងាញ់ដែរចា៎អរគុណច្រើនមែនទែនសម្រាប់ការចូលមើលវីដេអូរបស់នាងខ្ញុំសូមជួយចុច Like និង Subscribe แหน่មួយផងបងប្អូនអរគុណច្រើនបាយបាយ